រៀបសួរបងប្អូនអរគ្នាថ្ងៃនេះខ្ញុំចង់មកបង្ហាញបងប្អូនពីរបៀបចៀនកំពឹសចៀននិងនំប៉័ងចៀនឲ្យស្រួយឆ្ងាញ់បានយូរចាអញ្ចឹងនំប៉័ងចៀនយើងដែរយើងនឹងកំពឹសចៀនយើងអាចញ៉ាំជាមួយនឹងទឹកជ្រលក់វានឹងគឺមាន3ទឹកម្ទេសទឹកក្រូចឆ្មាបើបីក្រូចឆ្មាហើយនឹងជ្រក់ល្ហុងចាអញ្ចឹងសូមបងប្អូនទស្សនានៅពីរបៀបធ្វើទាំងអស់គ្នាដំបូងឡើយគឺខ្ញុំយកកំពឹសយកមកកាត់ព្រុយវាចេញចាកាត់ព្រុយវាឲ្យស្អាតហើយខ្ញុំលាងវាពី3ទឹកដាក់នៅកញ្ច្រែងមួយឲ្យស្រស់ទឹកល្អរួចចាំយកវាមកលាយជាមួយនឹងម្សៅចាគឺការលាយម្សៅរបស់យើងគឺមានម្សៅអង្ករខ្សាយបងប្អូនម្សៅអង្ករខ្សាយម្សៅ baking soda នេះដែលម្សៅគេធ្វើនំប៉័ងណាចាហើយនឹងអំបិលបន្តិចស្ករសម្សៅខ្នុរហើយពងមាន់ពងទាមួយគ្រាប់បន្ទាប់មកយើងកូរម្សៅយើងឲ្យសព្វចូលគ្នាល្អហើយយើងដាក់ទឹកម្ដងបន្តិចម្ដងបន្តិចឲ្យវាល្បាយល្មមកុំឲ្យខាប់ពេកកុំឲ្យរាវពេកហើយបន្ទាប់មកយើងដាក់ម្សៅម្ទេសកូរ៉េដើម្បីយកពណ៌ចំនួនលក្ខបងប្អូនម្សៅម្ទេសកូរ៉េមាន2មួយហិលមួយយ៉ាងទៀតអត់ហិលគឺខ្ញុំយកអត់ហិលនេះគឺដាក់តែយកពណ៌ទេចាបន្ទាប់ពីកូរវាទៅឃើញថាល្មមហើយយើងដាក់កំពឹសចូលចាហើយបន្ទាប់មកយើងហាន់នំប៉័ងបងប្អូនចង់ហាន់ចៀនវាវែងក៏បានតាមចំណូលចិត្តបងប្អូនតែខ្ញុំកាត់វា1/3ហើយចំណែកនំប៉័ងដែរបងប្អូនខ្ញុំចៀននំប៉័ងបងប្អូនខ្លះគាត់ចូលចិត្តយកនំប៉័ងសាបដែលអត់មានសូវមានសាច់ទេនំប៉័ងធម្មតាប៉ុន្តែគេចូលចិត្តយកនំប៉័ងបាយយ័ន្តចាសាច់ច្រើនជាមួយចៀនក៏វាឆ្ងាញ់ហើយអត់ជក់ខ្លាញ់ទេហើយវិធីសាស្ត្រដែលចៀនកុំឲ្យជក់ខ្លាញ់បងប្អូនយើងមិនបាច់ហាលនំប៉័ងឲ្យក្រៀមអីទេគឺនំប៉័ងថ្មីនេះហើយយើងយកអាសាច់អត់យកហប់សុះនោះទេយើងយកមកនៅពេលដែលយើងចៀនជ្រលក់ម្សៅបងប្អូនត្រូវជ្រលក់វាឲ្យពេញនំប៉័ងចាដើម្បីបើសិនជាកន្លែងណាដែលមានអត់ទាន់ម្សៅជាប់ល្អគឺវាចូលខ្លាញ់តាមសាច់កន្លែងដែលអត់បានជ្រលក់ម្សៅពេញនឹងឯងអញ្ចឹងអានេះជាបទពិសោធន៍របស់ខ្ញុំទេគឺខ្ញុំធ្លាប់ធ្វើអញ្ចឹងបើកាលណាខ្ញុំជ្រលក់ម្សៅអត់ពេញនំប៉័ងសពនំប៉័ងនឹងទេនៅមានចន្លោះបន្តិចគឺវាចូលខ្លាញ់នឹងជ្រាបចូលតាមកន្លោះនោះទៅក្នុងសាច់នំប៉័ងគឺញ៉ាំអត់កើតទេបងប្អូនគឺខ្លាញ់ជក់ខ្លាំងមែនទែនតែបងប្អូនអត់ចង់ឲ្យជក់ខ្លាំងបងប្អូនជ្រលក់វាឲ្យសក់កុំឲ្យមានកន្លែងណាដែលអត់មានជាប់ម្សៅនៅនំប៉័ងចាហ្នឹងហើយគឺវិធីសាស្ត្ររបស់ខ្ញុំដែលបទពិសោធន៍ខ្ញុំធ្លាប់ជៀនកន្លងមកចាហើយវាអត់ជក់ខ្លាំងទេបងប្អូនគឺស្រួលញ៉ាំណាស់ព្រោះអីពេលដែលជក់ខ្លាំងញ៉ាំទៅបាក់ចាឥឡូវយើងជៀននំប៉័ងហើយឥឡូវយើងមកជៀនកំពឹសយើងម្ដងចាកំពឹសជៀនបងប្អូនចង់ធ្វើឲ្យធំជាងនេះទៅតែខ្ញុំជៀនល្មមនឹងទូល្មមទៅណាយើងជៀនវាហើយយើងយកវាមកញ៉ាំជាមួយនឹងជ្រក់ខ្លាំងបងប្អូនជ្រក់ល្ហុងយើងហ្នឹងគឺយើងយកវាមកញ៉ាំជាមួយឆ្ងាញ់ចាហើយនៅពេលដែលចៀនហើយម្ដងគឺយើងត្រូវដួសយកកត្រងយើងដួសកាកចេញអស់ចាំយើងដាក់ចៀនបន្តអញ្ចឹងណាចាអញ្ចឹងយើងចៀនការចៀននំប៉័ងរបស់យើងគឺរួចរាល់ហើយនេះទឹកជ្រក់របស់គេមាន3មុខហ្នឹងមានជ្រក់មានអំបិលព្រិចខូចឆ្មាហ្នឹងហើយនឹងទឹកម្ទេស10យើងហ្នឹងចាអរគុណបងប្អូនដែលបានទស្សនាវីដេអូខ្ញុំតាំងពីដើមដល់ចប់បើមានខុសឆ្គងកន្លែងណាសូមបងប្អូនខន្តីភ័យទោសផងហើយសូមបងប្អូនជួយ Subscribe លើ Channel របស់ខ្ញុំម្នាក់មួយផង
ហើយអរគុណច្រើនជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀត